នៅឃើញកាលពីក្មេងខ្ញុំនឹងនិយាយពីឆោតអើយឆោតចាស់ចាស់ក៏ប្រឡាក់ទីមកឲ្យខ្ញុំនឹងនិយាយពីខ្លាចអើយខ្លាចកាប់ពិតអ្នកម្ដាយអើយនៅក្នុងហ្នឹងមនុស្សពាក់សោះឥឡូវកុំឲ្យចាញ់ចិត្តយកក្បាច់ទីមកមករំទាំងអស់គ្នាធ្វើម៉េចរំក្បាច់ទីមកធ្វើម៉េច